សួស្តីអ្នកទាំងអស់គ្នាវីដេអូនេះនិយាយអំពីការតេស្ត True Bin Sensor មុននឹងឈានទៅដល់ការតេស្ត True Bin Sensor យើងត្រូវមកស្គាល់អំពីឧបករណ៍ដែលត្រូវយកទៅតេស្ត True Bin Sensor ជាមុនសិននេះគឺជា True Bin Sensor ដែលផ្នែកខាងលើគឺជា emitter និងផ្នែកខាងក្រោមគឺជា receiver នេះគឺជាផ្នែកខាងលើរបស់ True Bin Sensor ដែលមាន function 2នៅពេលដែលយើងកាច់កលិបទៅ maximum មានន័យថា True Bin Sensor ចាប់បាន target ឆ្ងាយហើយនៅពេលដែលយើងកាច់កលិបទៅ minimum មានន័យថា True Bin Sensor របស់យើងចាប់ target បានចិត្តចំពោះ function operation selector នៅពេលដែលយើងកាច់កលិបទៅខាង line mode មានន័យថាអំពូលរបស់យើងភ្លឺប៉ុន្តែនៅពេលដែលមាន object ឆ្លងកាត់ True Bin Sensor នៅអំពូលនឹងលែងភ្លឺវិញនៅពេលដែលយើងកាច់មក dark mode មានន័យថាអំពូលរបស់យើងអត់ភ្លឺទេប៉ុន្តែនៅពេលដែលមាន object ឆ្លងកាត់ True Bin Sensor នៅអំពូលរបស់យើងនឹងភ្លឺវិញនេះគឺជា board សម្រាប់តភ្ជាប់ទៅនឹង True Bin Sensor ដែលមាន output terminal និង input power ចំណែកនេះគឺជាខ្សែសម្រាប់តភ្ជាប់ទៅនឹង terminal ហើយនិង output ដែលខ្សែពណ៌ខៀវមានបន្ទុកដកនិងខ្សែពណ៌ត្នោតមានបន្ទុកបូកហើយសម្រាប់ខ្សែពណ៌ខ្មៅគឺសម្រាប់ភ្ជាប់ទៅនឹង output នេះគឺជា board ហើយនឹងបង្គោលជំនួយសម្រាប់ទប់លំនឹងរបស់ sensor ចូលមកដល់ការអនុវត្តវិញជាដំបូងយើងភ្ជាប់ខ្សែ emitter និង receiver ជាមួយនឹងបង្គោលជាមុនសិនដែលដាក់ចន្លោះប្រវែង20 cm ពីគ្នាបន្ទាប់ពីយើងភ្ជាប់ខ្សែ emitter និងខ្សែ receiver ជាមួយនឹងបង្គោលហើយយើងចាប់ផ្ដើមដំឡើងខ្សែទាំងពីរជាមួយនឹងប្រព័ន្ធ terminal ដោយខ្សែ emitter មានជើង2គឺពណ៌ត្នោតនិងពណ៌ខៀវនិងខ្សែ receiver មានជើង3គឺពណ៌ខៀវពណ៌ត្នោតនិងពណ៌ខ្មៅបន្ទាប់មកទៀតយើងដោតព្រីហើយបើកកុងតាក់យើងសង្កេតឃើញថាអំពូលនៅកន្លែង output នៅធម្មតាក៏ប៉ុន្តែនៅពេលដែលយើងយកបន្ទះក្រាស់មួយយកមកដាក់នៅចន្លោះបង្គោលទាំងពីរយើងសង្កេតឃើញថាអំពូលនៅកន្លែង output ភ្លឺនេះជាលក្ខណៈរបស់ dark mode ឥឡូវយើងមកអនុវត្តលក្ខណៈរបស់ light mode វិញនៅពេលដែលយើងចង់អនុវត្តទៅលើ light mode យើងត្រូវយកទូរវិសទៅមួលនៅកន្លែង receiver បដូរពី dark mode មក light mode វិញនោះយើងនឹងឃើញថា output ភ្លឺក៏ប៉ុន្តែនៅពេលដែលយើងយកបន្ទះក្រាស់មួយទៅដាក់នៅចន្លោះបង្គោលយើងសង្កេតឃើញថា output នឹងលែងភ្លឺវិញនេះជាលក្ខណៈរបស់ light mode សម្រាប់វីដេអូនេះមានតែប៉ុណ្ណឹងសូមអរគុណ